អាគារពាណិជ្ជកម្មលំដាប់អន្តរជាតិលើកដំបងនៅក្រុងកំពតចាប់ផ្ដើមសាងសង់ហើយគម្រោងសាងសង់មជ្ឈមណ្ឌលពាណិជ្ជកម្មលំដាប់អន្តរជាតិកំពពោះ42ជាន់ក្រមទុនវិនិយោគប្រមាណ95លានដុល្លារបាននឹងកំពុងចាប់ផ្ដើមសាងសង់ហើយដែលវត្តមានមជ្ឈមណ្ឌលពាណិជ្ជកម្មនេះនឹងរួមចំណែកលើកកំពស់ការអភិវឌ្ឍក្នុងក្រុងនេះកាន់តែមានសក្តានុពលថែមទៀត អភិបាលខេត្តកំពតលោកជីវតារធ្លាប់បានមានប្រសាសន៍ថាទីផ្សារអចលនទ្រព្យនៅកម្ពុជាប៉ុន្មានឆ្នាំចុងក្រោយនេះបានបង្រាញពីគំនានយ៉ាងខ្លាំងនៃប្រព័ន្ធអចលនទ្រព្យក្នុងស្រុកហើយជាប្រទេសមានសេដ្ឋកិច្ចលូតលាស់លឿនដែលវិស័យឧស្សាហកម្មសំណងនិងសេវាកម្មនៅតែជាកម្លាំងចលករយ៉ាងសំខាន់លោកបានបញ្ជាក់ថាគម្រោងសាងសង់អគារពាណិជ្ជកម្មបៃតងនៅខេត្តកំពត Building នេះពេលនេះ ទីកាបបកតពួរប្រវត្តិសាស្ត្រសម្បំណងអាគីលំដាប់អន្តរជាតិលោកដំបងនឹងខ្ពស់ជាងគេនៅខេត្តកំពតដែលបានចូលរួមជំនាញអភិវឌ្ឍសេដ្ឋកិច្ចខេត្តកំពតហើយសម្រាប់បំពេញតម្រូវការរបស់វិនិយោគិនញิวជឿតនិងអន្តរជាតិធ្វើការបណ្ដាក់ទុនវិនិយោគនៅក្នុងខេត្តកំពត រដ្ឋលេខាធិការទីការក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង់លោកទេពថនបានមានប្រសាសន៍ថារេរដ្ឋថាភិบาลកម្ពុជាក្រុមការដឹកនាំប្រកបដោយកតេបិនដិតរបស់សម្ដេចឌីជោហ៊ុនសែនជានាយករដ្ឋមន្ត្រីនៅតែបន្តអនុវត្តនូវកម្មវិធីយុទ្ធសាសចតកោនដំណាក់កាលទី4របស់រេរដ្ឋថាភិบาลនីតិកាលទី6នៃរដ្ឋសភា ដើម្បីជាគន្លឹះត្រីវិស័យក្នុងការត្រួតត្រងនិងអភិវឌ្ឍសេដ្ឋកិច្ចជាមួយគ្នានេះលោករដ្ឋលេខាធិការក៏បានຈັດតុកអាកាដឹកពុះជាងគេបំផុតនៅក្នុងក្រុងកំពតដែលក្រមហ៊ុនថៃបុណ្រងសាំងសង់ពេលនេះគឺពិតជាបានរួមចំណែកអភិវឌ្ឍវិស័យទេសចរនៅខេត្តកំពតដែលជាខេត្តជាប់មាត់សមុទ្រជួបភ្នំនិងមានសក្តានុពលទេសចរបែបធម្មជាតិ ក្រុមទាំងជាតំបន់ដែលមានសក្តានុពលក្នុងការបង្កើតជាតំបន់វិសមាកាលហើយស្របទៅតាមនឹងផ្លង់ផេតដែលខេត្តកំពតបានអនុម័តគម្រោងខាងលើគឺជាការតពជាប់សំខាន់ដែលក្រុមហ៊ុននេះមានគម្រោងតំបន់សេដ្ឋកិច្ចពិសេសនៅក្នុងរោងចក្រស៊ីម៉ងនៅភ្នំលាអាំងដែលនឹងត្រូវរៀបចំការសម្ពោធនេះពេលខាងមុខនេះហើយការរឋានសាំងសុងអាកាថៃប៊ុនរងកំពតビ ल्डਿੰ ង មានទីតាំងស្ថិតនៅគុលស្ពានចាស់ក្នុងភូមិមួយឧសភិដ្ឋសង្កាត់កំពង់កណ្ដាលក្រុងកំពតបានបើការដ្ឋានសាងសង់ជាផ្លូវការពីរសៀលថ្ងៃទី27ខែតុលាឆ្នាំ2019គម្រោងអាគារពាណិជ្ជកម្មមួយនេះគឺជាគម្រោងសាងសង់អាគារពហុមុខងារមានផ្ទៃសំណង់សរុបប្រមាណ143,8450គីប៊ី44ម៉ែត្រក្រឡា សងនៅលើផ្ទៃដីនៅតំហំ7125ម៉ែត្រក្រឡាមានកំពស់42ជាន់ដែលក្រុងនឹងចំណាយទឹកប្រាក់វិនិយោគសរុបដោយប៉ង្កត់ពីតម្លៃដីមានចំនួនប្រមាណ95,000ដុល្លារនិង prazo រយៈពេលសងសងប្រមាណ3ឆ្នាំគឡះហើយគម្រោងនឹងត្រូវបានប្រជុំនៅដំណាច់ខែ মে ษาឆ្នាំ2023ខាងមុខនេះ